បាទវិលត្រឡប់មកជួបគ្នាសារជាថ្មីបាទលាយតាបងប្អូនពុកម៉ែមីមីងទាំងអស់គ្នាដែលនិយមចាក់ឆ្នោតយួនបាទមិនថាឆ្នោតយួនថ្មីឬយួនចាស់ទេបាទគឺបងប្អូនទាំងអស់គ្នាអាចតាមដានវីដេអូនេះទាំងអស់គ្នាបានបាទដោយខ្ញុំបាទក៏មានតម្រុយលេខបាទសម្រាប់ចែកជូនទៅកាន់បងប្អូនបាទដើម្បីយកទៅធ្វើការផ្សងសំណាងបាទសូមបញ្ជាក់ថាលេខយើងមានតលេខតូចបាទ4គ្រាប់ហើយនិងលេខធំមួយគ្រាប់សម្រាប់បងប្អូនយកទៅធ្វើការផ្សងសំណាងហើយមិនសមនេះបងប្អូនសង្ឃឹមថាសក់សប្បាយនឹងការកត់ទាំងអស់គ្នាហើយសម្រាប់បងប្អូនដែលមិនទាន់បានចុចជាវចុច Subscribe ហ្នឹងក៏បងប្អូនកុំភ្លេចជួយចុចម្នាក់មួយទៅបាទគឺកុំកណ្ដាញអីបាទគឺត្រឹមតែចុចជាវចុច Subscribe ទៅគឺបងប្អូននឹងទទួលបាននៅតម្រុយថ្មីថ្មីមុនគេពី Channel ខ្ញុំបានយកទៅលេខបាទហើយខ្ញុំបាទក៏ទទួលបានការលើកទឹកចិត្តបងប្អូនផងដែរបាទយ៉ាងបងប្អូនយើងត្រៀមបីត្រៀមក្រដាសដើម្បីធ្វើការកត់ចំណាំទាំងអស់គ្នាបាទសូមបញ្ជាក់មួយទៀតតើតើនឹងតម្រុយដែលយើងនឹងលេងហ្នឹងគឺសម្រាប់ឆ្នោតដែលយើងលេងគឺយើងលេង4ម៉ោងបាទឆ្នោតដែលយើងលេងហ្នឹងសម្រាប់ឆ្នោតយួនថ្មីគឺបងប្អូនសូមលេងម៉ោង10កន្លះហើយនឹងម៉ោង1កន្លះបាទហើយសម្រាប់លេខបុកយើងបុកពោ A B C D បាទយើងលេង A B C D ហើយសម្រាប់ឆ្នោតយួនចាស់យើងក៏លេងផងដែរយើងលេងម៉ោង4កន្លះហើយនិងម៉ោង6កន្លះបាទម៉ោង4កន្លះយើងលេង A B C D ហើយចំណែកម៉ោង6កន្លះបងប្អូនសូមលេង B C D ទៅបងប្អូនបាទអញ្ចឹងយើងចូលទៅកាន់តម្រុយរបស់យើងតែម្ដងសម្រាប់គ្រាប់ទី1ដែលបងប្អូនអាចធ្វើការបូកផ្សងសំណាងបានគឺយើងបូក54បាទហើយចំណែកគ្រាប់ទី2វិញគឺអ្នកទាំងអស់គ្នាសូមបូក85បាទបើបងប្អូនមានលទ្ធភាពបាទឬបងប្អូនមានលុយបងប្អូនអាចធ្វើការគុណត្រឡប់លេខនឹងបានបាទឱកាសនៃការទទួលបានវាសំណាងគឺរឹតតែខ្ពស់បន្ថែមទៀតចឹងបងប្អូនកុំភ្លេចបាទអ្នកដែលអាចគុណបានគុណទៅបាទ500 1000នេះទៅបងប្អូនបាទបាទហើយតម្រុយដែលយើងចែកជូននឹងគឺអត់មានគិតលុយគឺកាក់ពីបងប្អូនទេបងប្អូនអាចលេងទាំងអស់គ្នាបានបាទបាទហើយសម្រាប់គ្រាប់ទី3អ្នកទាំងអស់គ្នាសូមបូក02ហើយចំណែកគ្រាប់ទី4គឺយើងលេខ16បាទគ្រាប់ទី4យើងលេខ16បាទហើយសម្រាប់លេខធំយើងក៏មានមួយគ្រាប់ដើម្បីបងប្អូនយកទៅធ្វើការគុណផងដែរបាទបងប្អូនអាចគុណបានសម្រាប់លេខហ្នឹងគឺយើងយក4 16យកទៅធ្វើការគុណសងសំណាងបងប្អូនអាចយក4 17មួយទៀតទៅពីរគ្រាប់ហ្នឹងល្អដូចគ្នាបាទ4 16 4 17ហ្នឹងអញ្ចឹងខ្ញុំបាទក៏សូមអរគុណបងប្អូនជូនពរសំណាងល្អទាំងអស់គ្នាសូមគោរពលា។